ប្រិមត្តទូរទស្សន៍សិកជនជាទីមេត្រីថ្ងៃនេះគឺជាថ្ងៃទី1ហើយសម្រាប់ថ្ងៃឈប់សម្រាកសងដែលរដ្ឋាភិបាលកម្ពុជាបានកំណត់ឲ្យប្រិមត្តទូរទស្សន៍ជនក៏ដូចជាអ្នកមន្ត្រីស្ការកងកម្លាំងតាមវត្តសាសនានិស្សិតទាំងអស់ដែលត្រូវបានឈប់សម្រាកក្នុងបងប្អូនកម្មករកម្មការនេះដែលធ្វើដំណើរទៅស្រុកកំណើតនិងទៅលេងកំសាន្តនៅតាមតំបន់រំលំឋានផ្សេងៗនៅក្នុងប្រទេសកម្ពុជាគឺរយៈពេលនៃការឈប់សម្រាករយៈពេល5ថ
9ថ្ងៃពេញតែម្ដងសម្រាប់ចុងសប្ដាហ៍2ថ្ងៃនិងចុងសប្ដាហ៍ក្រោយទៀត2ថ្ងៃដែលក្នុងគណៈដែររៀបរាប់កម្មជាបានកំណត់រយៈពេល5ថ្ងៃឲ្យមានការឈប់សម្រាកសងនៅថ្ងៃបុណ្យចូលឆ្នាំប្រពៃណីជាតិកន្លងទៅដែលមិនបានឈប់សម្រាកពីព្រោះថាការចូលរួមទប់ស្កាត់វិបត្តិ COVID-19 ប៉ុន្តែប្រិមត្តជាទីមន្ត្រីអ្វីដែលចង់រំលឹកបន្ថែមទៀតក្នុងគណៈដែលយើងឃើញថាការចូលរួមទៅលេងកំសាន្តនៅតាមរំលំតាមផ្សេងផ្សេងការជួបជុំបងប្អូនក្រុមគ្រួសារនៅតាមភូមិឋាននានានោះក៏ជាការជំរុញមួយដែរឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងគឺបង្កើនការប្រុងប្រយ័ត្នខ្ពស់ចំពោះបញ្ហាវិបត្តិ COVID-19 ហើយក៏តាមបង្ហាញដែរនៅថ្ងៃនេះបាទយើងឃើញថាមានអ្នកបាត់បង់ជីវិតដោយសារតែវិបត្តិ COVID-19 ហើយមានការរកឃើញថ្មីនោះទេ